ហើយលោកប្តីខ្ញុំនេះទៅណាបាត់ឡើងមកយប់ស្មាននេះហើយមិនតាន់ឃើញអត់ក្បាលមកផ្ទះទៀតមិនកើតទេអញតិចអាប៉ែនឹងវារត់តាមស្រីទៅអូយតើអត់ពីអាប៉ែនឹងអញដឹងតែយ៉ាប់មកបើរាល់ថ្ងៃមិនដែលចេះធ្វើស្អីផងបានតែប្តីមួយនឹងឯងទុំចំអូយអញអត់ស្រួលមែនទេនេះរកទេតែអាកាចាស់នឹងសិនស្មាននឹងហើយមិនបានបកាច់មកផ្ទះនេះ ឥឡូវអាកាចាស់ក្បាលបៀកស្មាននឹងហើយមិនបានបកាច់មកផ្ទះ ឲ្យបងទៅមិនកើតអូនបើគេខូចឡានខុំម៉ូតូពីទឹកពីដីនេះ វាគ្មានទេអាបេកមួយបេកណាក៏បកាយខូចឡានខូចម៉ូតូសបើម្លេះបើវាប៉ិនខូចអញ្ចឹងឲ្យវាធ្វើខ្លួនឯងខ្លះទៅ អូយធ្វើចឹងមិនកើតអូនឥឡូវប៉ុណ្ណឹងបានសិនណាព្រោះថាគេខូចអីទៀតនេះ ហឹមអញក្តៅចិត្តឲ្យឆែវហ្មងណាហើយក្តៅចិត្តអញ្ចឹងនឹកឃើញស៊ីស្អីផ្អែមផ្អែមហ្នឹងនេះអឺរត់ទៅប្រាំវិខមទៅទិញចេកអាំង20ចកមកស៊ីលេងសិនអញឃ្លានដល់ហើយនិយាយទៅជីវិតនេះរោគរ៉ាក់មែនតើហ្មងគ្រាន់តែទិញចេកអាំងក៏មានគូប្រជែងដែរប្រាំវិខមទៅទិញមិនដែរចេះថាបានចេកអាំងឲ្យឯងស៊ីឆ្ងាញ់មកយ៉ាងម៉េចហើយមីខំវាទៅណាវាស្ងាត់ឲ្យចងំអញ្ចឹងគិតទៅមីកូនចង្រៃឥតត្បាតនេះរត់ទៅប្រើស្អីមិនបានសោះឲ្យតែឯងនេះរកប្រើស្អីវាវាដូចដឹងក្លិនមុនអញ្ចឹងរត់ពួនរហូតឯងនេះកំពុងតែមួម៉ៅក្លៀនចេកអាំងឡើងញ័រសាច់ផងអាយ៉ានាងខំហើយនាងឯងមកធ្វើស្អីនៅនេះហ៎ព្រោះតែអញនេះប្រើទៅទិញស្អីមិនបានមកឥឡូវកំណៅលេងពូចៃណានៅហ្នឹងទៅទិញចេកអាំងឲ្យម៉ាក់20ចកមកណែយើងប្រាប់ឲ្យហើយណានាងខំបើនាងឯងទិញចេកអាំងមិនទាន់កូនមីអ្នកចិត្តខាងនោះទេនាងឯងកុំសង្ឃឹមថ្ងៃហ្នឹងយើងឲ្យបាយស៊ីឲ្យសោះយើងមិនឲ្យបាយស៊ីហើយយើងចាប់ចងដៃចងជើងនាងឯងពយល់ឲ្យមូសស៊ីទៀតចាម៉ែកូនដឹងហើយបើម្ដងនេះកូនទិញមិនឈ្នះវាទេកូននឹងចាប់ផ្ទះពូចៃណាវាតែម្ដងណាម៉ែ នាងខំតើក្មួយស្រីមកនេះចង់ទិញអ្វីដែរមីងស្មាស់ជួយដាក់ចេកអាំងឲ្យខ្ញុំចំនួន20ចកមកណាខ្ញុំទៅជួយអាចមួយសិនមកវិញចាំខ្ញុំយកនេះខ្ញុំក៏លើរួចរាល់ហើយណាមីងឯងគ្មានទៅលក់ឲ្យនាងគុកនោះទេណាត្រូវតែលក់ឲ្យខ្ញុំតែម្នាក់គត់ហ៎ថាយ៉ាងម៉េចនេះវាជារឿងពិតទេនាងខំត្រូវហើយណាម៉ែកូនឃើញនឹងបៀចហើយនឹងពុកកំពុងតែលេងស៊ីគូខ្មែរច្បាស់ខ្លាំងណាស់កូនមិនបានស្រវាំងភ្នែកទេណាអ្នកម្ដាយ បងចាំបានទេកាលមានមេសុំស្នេហ៍ពីអូនកាលក្នុងព្រារិតលូនលើក្បូនក្របសែង ម៉ែកាត់ចិត្តទៅណាពុកគាត់បានមានក្តីសុខជាមួយអ្នកថ្មីហើយនេះពួកឯងមានក្តីសុខខ្លាំងណាស់មែនទេមិនអីទេស្រឡាញ់គ្នាខ្លាំងណាស់មែនទេចាំយើងបញ្ជូនពួកឯងទៅចុះនរកទាំងអស់គ្នាអាប្រុសថោកទាបមីស្រីថោកទាបពិតជាគួរឲ្យខ្មាស់គេខ្លាំងណាស់ដែលមានប្រពន្ធកូនរៀងខ្លួនហើយលួចទៅតាក់ទងស្រីម្នាក់ទៀតពពួកប្រភេទមនុស្សដូចជាពួកឯងគេហៅថាមនុស្សមិនស្កប់ស្គាល់មនុស្សចរិតបៀតចរិតឆ្កែដូចពីអ្នកឯងមិនសមជារស់នៅលើភពផែនដីនេះទេទេកុំឲ្យពិបាករស់នៅខ្វិនដៃខ្វិនជើងចាំយើងបញ្ជូនពីអ្នកឯងទៅលេងឋាននរកទាំងពីរអ្នកនេះប្តីគេវាឆ្ងាញ់តែបើប្រពន្ធគេតាមទាន់បាញ់បែកពូចៃណា